សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ពិភពអាតកំបាំង KH ក្នុងវីដេអូទី20ដ៏ពិសេសរបស់យើងបងប្អូនសាកពិនិត្យមើលរូបភាពនេះឲ្យច្បាស់នៅក្នុងតំបន់ដែលត្រជាក់បំផុតនិងដាច់ស្រយាលបំផុតលើភពផែនដីគឺទ្វីបអង់តាក់ទិកយើងគ្រប់គ្នាត្រូវបានគេប្រាប់ថាទីនោះគឺជាវាលទឹកកកដែលគ្មានជីវិតនិងគ្មានអ្វីគួរឲ្យចាប់អារម្មណ៍ប៉ុន្តែចូលបើសិនជាការពិតវាមិនមែនបែបនោះវិញបងប្អូនដឹងអត់ជារៀងរាល់ឆ្នាំមានរូបភាពផ្កាយរណបជាច្រើនត្រូវបានគេលុបចេញឬធ្វើឲ្យព្រើលដើម្បីបិទបាំងអ្វីម្យ៉ាងចាប់ពីច្រកចូលដ៏ធំសម្បើមដែលនាំចូលទៅក្នុងដីរហូតដល់យន្តហោះយោធាដែលបាត់ដានយ៉ាងអាត់កំបាំងហេតុអ្វីបានជាមហាអំណាចធំជុំវិញពិភពលោកព្រមព្រៀងគ្នាហាមឃាត់មិនឲ្យមនុស្សសាមញ្ញចូលទៅរុករកដោយសេរីតើពួកគេកំពុងលាក់បាំងបច្ចេកវិទ្យាភពផ្កាយឬជាអរិយធម៌ដែលបាត់បង់ថ្ងៃនេះយើងនឹងទៅលាតត្រដាងកម្ពុជាផោះតាំងទាំង5នៃទ្វីបអង់តាក់ទិកដែលនឹងធ្វើឲ្យបងប្អូនស្រឡាំងកាំងតោះកុំឲ្យខាតពេលយូរទៅទស្សនាវីដេអូទាំងអស់គ្នាផោះតាំងទី1យើងនិយាយអំពីគម្រោងស្ងាត់របស់ Operation ក្នុងឆ្នាំ1946ពលគឺត្រឹមតែ1ឆ្នាំប៉ុណ្ណោះក្រោយសង្គ្រាមលោកលើកទី2បានបញ្ចប់យោធាសហរដ្ឋអាមេរិកបានបើកយុទ្ធនាការយោធាដ៏ធំសម្បើមនិងចម្លែកបំផុតមួយឆ្ពោះទៅកាន់ទ្វីបអង់តាក់ទិកគេបានបញ្ជូនកងទ័ពរហូតដល់ទៅ 47,000 នាក់នាវាចង់បាំង13គ្រឿងរួមទាំងនាវាដឹកជន់ហោះដ៏ធំមួយគ្រឿងទៀតផងបេសកកម្មនេះមានកូដនាមសម្ងាត់ថា Operation High Jump ជាផ្លូវការរដ្ឋាភិបាលអាមេរិកប្រកាសថានេះគ្រាន់តែជាការវឹកហាត់កងទ័ពក្នុងតំបន់ត្រជាក់ប៉ុន្តែអ្វីដែលធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលនោះគឺបេសកកម្មដែលគ្រោងទុក6ខែបែរជាត្រូវបង្ខំចិត្តបញ្ឈប់និងដកទ័ពត្រឡប់មកវិញក្នុងរយៈពេលត្រឹមតែ2ខែប៉ុណ្ណោះលោកមេទ័ព Admiral ដែលដឹកនាំបេសកកម្មនេះបានផ្ដល់បទសម្ភាសន៍ដ៏រន្ធត់មួយថាសហរដ្ឋអាមេរិកត្រូវតែត្រៀមខ្លួនការពារពីយន្តហោះចម្លែកដែលអាចហោះពីប៉ូលមួយទៅប៉ូលមួយក្នុងល្បឿនដែលយើងមិនអាចដេញទាត់បានតើគាត់បានទៅជួបនឹងអ្វីម្យ៉ាងដែលមិនមែនជារបស់មនុស្សផែនដីមែនដែរឬទេផុសតាងទី2យើងនិយាយអំពីពីរ៉ាមីតខ្មៅក្រោមទឹកកកអាត់កំបាំងបន្ទាប់គឺត្រូវបានលាតត្រដាងតាមរយៈរូបភាពបែកធ្លាយពីផ្កាយរណប Google Earth បងប្អូនប្រហែលជាធ្លាប់ឃើញរូបភាពភ្នំទឹកកកមួយចំនួនដែលមានរូបរាងដូចជាពីរ៉ាមីតស្អាតឥតខ្ចោះកណ្ដាលវាលទឹកកកអង់តាក់ទិកអ្នកវិទ្យាសាស្ត្រភាគច្រើនតែងតែបកស្រាយថាវាគ្រាន់តែជាភ្នំធម្មជាតិដែលត្រូវខ្យល់បក់ច្រោះប៉ុន្តែសម្រាប់អ្នកស៊ើបអង្កេតពួកគេមានសំណួរថាតើធម្មជាតិអាចបង្កើតរូបរាងធរណីមាត្រដែលមានជ្រុងត្រង់ភ្លឹងនិងមានសមាមាត្រត្រូវគ្នាទាំង4ជ្រុងបែបនេះបានដោយរបៀបណារូបរាងពីរ៉ាមីតទាំងនេះគឺមានសភាពដូចទៅនឹងពីរ៉ាមីតដ៏អស្ចារ្យនៅប្រទេសអេស៊ីបមេបិតមន្ទិលសង្ស័យនេះបាននាំឲ្យមានទ្រឹស្ដីមួយលើកឡើងថាកាលពីរាប់លានឆ្នាំមុនទ្វីបអង់តាក់ទិកអាចនឹងធ្លាប់ជាដែនដីដែលមានអាកាសធាតុកក់ក្ដៅនិងជាជម្រកនៃអរិយធម៌ដ៏ខ្លាំងពូកែមួយដែលបានកសាងពីរ៉ាមីតទាំងនេះទុករហូតដល់ទឹកកកបានគ្របដណ្ដប់ពួកគេបាត់ទៅផុសតាងទី3យើងនិយាយអំពីតំបន់ហាមហោះហើរមានចំណុចមួយដែលធ្វើឲ្យអ្នកមើលងាយសង្ស័យបំផុតគឺច្បាប់អន្តរជាតិស្ដីពីទ្វីបអង់តាក់ទិកបងប្អូនដឹងអត់យន្តហោះស៊ីវិលទាំងអស់ត្រូវបានហាមឃាត់មិនឲ្យហោះហើរកាត់ពីចំណុចកណ្ដាលនៃប៉ូលខាងត្បូងឡើយហេតុផលផ្លូវការគឺដើម្បីសុវត្ថិភាពព្រោះខ្លាចវង្វេងផ្លូវឬគ្មានកន្លែងចុះចតអាសន្នប៉ុន្តែអ្នកវិភាគជាច្រើនយល់ថានេះគឺជាល្បិចដើម្បីបិទបាំងអ្វីម្យ៉ាងដែលគេមិនចង់ឲ្យភ្នែកមនុស្សជាតិបានឃើញពីលើមេឃបងប្អូនសាកគិតមើលបើទីនោះគ្មានអ្វីលាក់បាំងមែនហេតុអ្វីបានជាគេត្រូវដាក់ច្បាប់តឹងរឹងដល់ថ្នាក់នឹងតើមានមូលដ្ឋានយោធាសម្ងាត់ឬមានច្រកចូលសម្ងាត់ដោយដែលបងប្អូនបានឃើញក្នុងរូបភាព thumbnail របស់ខ្ញុំមែនដែរឬទេផុសតាងទី4យើងនិយាយអំពីមូលដ្ឋានសម្ងាត់របស់ Nazi រឿងរ៉ាវនេះរឹតតែរន្ធត់ជាងនេះទៅទៀតមានទ្រឹស្ដីជាច្រើនជឿថានៅចុងសង្គ្រាមលោកលើកទី
ពួកអាឡឺម៉ង់ណាស៊ីបានសាងសង់មូលដ្ឋានក្រោមដីយ៉ាងធំសម្បើមនៅអង់តាក់ទិកឈ្មោះរបស់វាបានគេហៅថា Base 211 គេជឿថាពួកណាស៊ីបានរកឃើញរូបភ្នំទឹកកកដែលមានកម្ដៅកក់ក្ដៅនិងបានប្រើប្រាស់ទីនោះដើម្បីពិសោធន៍បច្ចេកវិទ្យាយន្តហោះរាងថាសហោះឬ UFO សូម្បីតែលោក Adolf Hitler ក៏ត្រូវបានគេសង្ស័យថាមិនបានស្លាប់នៅក្នុងប៉ុនខឺនៅអាឡឺម៉ង់ទេតែលោកបានភៀសខ្លួនទៅរស់នៅមូលដ្ឋានសម្ងាត់ក្នុងទ្វីបអង់តាក់ទិកនេះឯងទោះបីជាគ្មានការបញ្ជាក់ផ្លូវការតែរឿងរ៉ាវនេះនៅតែល្បីល្បាញបំផុតក្នុងចំណោមអ្នកស៊ើបការសម្ងាត់រហូតមកដល់សប្តាហ៍ថ្ងៃផុសតាងទី5យើងនិយាយអំពីស្នាមប្រេះនិងវត្ថុចម្លែកនេះហើយគឺជាចំណុចដែលស៊ីគ្នាជាមួយរូបភាពដែលបងប្អូនបានឃើញតាមរយៈរូបភាពផ្កាយរណបដែលបែកធ្លាយក្នុងពេលថ្មីនេះគេបានប្រទះឃើញស្នាមប្រេះដ៏ធំមួយដែលមើលទៅមិនមែនជាស្នាមធម្មជាតិឡើយនៅក្បែរស្នាមប្រេះនោះគេឃើញមានវត្ថុរាងមូលធ្វើពីលោហៈដែលមើលទៅដូចជាយន្តហោះដែលបានធ្លាក់ឬយានអវកាសដែលកប់ទុកក្នុងទឹកកករាប់រយឆ្នាំអ្នកវិទ្យាសាស្ត្រខ្លះបានលបចូលទៅពិនិត្យនិងនិយាយថាទីនោះមានដែងម៉ាញ៉េទិកខ្លាំងខុសធម្មតាដែលអាចធ្វើឲ្យម៉ាស៊ីនអេឡិចត្រូនិកគ្រប់ប្រភេទគាំងភ្លាមតើនេះគឺជាច្រកចូលទៅកាន់ពិភពក្រោមដីឬជាកន្លែងលាក់ទុកបច្ចេកវិទ្យាភពផ្កាយដែលមហាអំណាចកំពុងលួចស្រាវជ្រាវសម្ងាត់អាចកំបាំងនេះនៅតែជាប្រស្នាដែលរងចាំការបកស្រាយទ្វីបអង់តាក់ទិកនៅតែជាដែនដីដែលងងឹតស្លុបបំផុតសម្រាប់មនុស្សជាតិដរាបណាមហាអំណាចនៅតែបន្តបិទបាំងព័ត៌មាននោះយើងនឹងមិនអាចដឹងការពិត 100% ឡើយចុះបងប្អូនវិញជល់យ៉ាងណាដែរចំពោះរឿងរ៉ាវអង់តាក់ទិកនេះតើបងប្អូនជឿលើទ្រឹស្ដីមូលដ្ឋានសម្ងាត់ឬជឿលើការបកស្រាយផ្លូវការរបស់វិទ្យាសាស្ត្រកុំភ្លេចបញ្ចេញមតិយោបល់ខាងក្រោមទាំងអស់គ្នាសូមអរគុណសម្រាប់ការតាមដាន Channel ពិភពអាចកំបាំង KH កុំភ្លេចចុច Like និង Subscribe ដើម្បីបន្តស្វែងរកការពិតជាមួយខ្ញុំនៅសប្តាហ៍ក្រោយៗសូមអរគុណនិងសូមជម្រាបលា